cộng 3 là trăm điểm nào, cộng 10 đâu quên. Thêm một ngày cao nó cười bị giảm đi rồi. ជាប់ណាស់នួនអងជាងទឹកណែស្រង់ចុះដោយខ្ចីដង្ហើមអូនដោះទាំងត្រង់បងពីបាក់រួមមិនយល់សោះអូនចោលបងស្មងជ្រឿអ្នកក្បត់ឬមួយក៏បងមិនរូមែនតិចមែនទេបានខ្លួនអូនតូចទេទាំងតែរូបគេអ្នកហត់ពលពាកស្មោះតែហត់ទៅបង្អូន